កម្លាំងប៉ូលីសកម្លាំងទាហានរបស់យើងនៅព្រំដែនគាត់មានឱកាសល្បាតអង្កាលមុនអត់ផ្លូវគាត់ល្បាតបងឯងដឹងបានប្រមាណគីឡូថ្មើរជើងជិះម៉ូតូមិនឬខ្ទេចអស់ឥឡូវផ្លូវគាត់ល្បាតមួយថ្ងៃជិះ50គីឡូក៏អត់បញ្ហាជួយបើប៉ុន្តែសំខាន់យើងមិនត្រូវការប្រើកម្លាំងកងទ័ពកម្លាំងប៉ូលីសដើម្បីទៅមើលបកគោលព្រំដែននោះទេយើងការពារប្រឆាំងបទល្មើសផ្សេងៗសម្រាប់ទ្រលប៉ុន្តែត្រូវការប្រជាពលរដ្ឋនៅទីនោះដើម្បីជួយជាបកគោលព្រំដែនជារបងព្រំដែនរស់របស់យើងនេះគឺជាគោលដៅរបស់យើងហើយរាប់សិបឆ្នាំមកហើយនេះរដ្ឋាភិបាលក្រោយពីរុញធ្វើផ្លូវកវ៉ាត់ព្រំដែនកវ៉ាត់ព្រំដែនកន្លែងខ្លះយើងធ្វើ2ជាន់មិនមែនធ្វើ1ជាន់ទេអាគៀកនឹងមួយហើយមានអាក្នុងមួយទៀតសម្រាប់ភ្ជាប់ហើយមានឆ្អឹងជំនីភ្ជាប់មកផ្លូវជាតិខាងក្នុងដើម្បីតភ្ជាប់បាទធ្វើមិនមែនធ្វើដើម្បីថាយកលំអទេដាក់ឲ្យពីដាប្រើគឺយើងភ្ជាប់ខ្ញុំទៅស្នួលថ្ងៃមុនប្រជាពលរដ្ឋដំណងថាកាលពីមិនទាន់ធ្វើផ្លូវព្រំដែនគាត់ចង់ចេញពីភូមិគាត់ទៅភូមិក្បែរនោះគាត់ត្រូវសុំចូលទៅខាងវៀតណាមប្រើផ្លូវវៀតណាមឆ្លងឥឡូវផ្លូវយើងគាត់ចេញចូលគាត់ថាពីមុនចេញចូលក៏បានតែឥឡូវមានផ្លូវខ្លួនឯងរៀងកក់ក្តាជីទោះបីជាយើងមិនទាន់មានលទ្ធភាពធ្វើផ្លូវកស៊ូរាប់ពាន់គីឡូក៏ដោយប៉ុន្តែយ៉ាងហោចណាស់យើងដាក់ផ្លូវដីជាជំហានបន្តទៀតយើងនឹងមានផលិតលទ្ធភាពធ្វើបន្តប៉ុន្តែសំខាន់ខ្លាំងទំផុតទី1គឺថាធ្វើលើកក្រងហើយតភ្ជាប់វាឲ្យបានអាហ្នឹងដូចនៅតាមភូមិឃុំយើងបងប្អូនពីមុនផ្លូវអតេះមុននឹងបានបេតុងដំបូងឡើយគឺត្រូវពង្រីកវាធ្វើផ្លូវលើកក្រោយមកយើងមានលទ្ធភាពធ្វើបេតុងធ្វើតែសំខាន់ឲ្យមានផ្លូវយើងតភ្ជាប់នៅសល់1300គីឡូទៀតយើងត្រូវតភ្ជាប់ឲ្យចុះធ្វើឲ្យរុញប្រជាជនទៅរាជរដ្ឋាភិបាលកន្លងទៅពេលដែលធ្វើផ្លូវយើងរុញផ្ដាល់ដីផ្ដាល់ផ្ទះក្រសួងដែនដីនគររូបនីយកម្មបានធ្វើដូចប្រមាណ1000ខ្នងខ្ញុំអត់ចាប់ច្រើន1000ខ្នងមិនតែនៅក្នុងកន្លែងតំបន់ដីនៅក្នុងប្រទេសតាមព្រំដែនហ្នឹងយើងធ្វើនៅស្វាយរៀងនៅតាមបណ្ដោយព្រំដែនថៃនៅស្អីស្អីយើងធ្វើផ្ទះជូនគាត់ទៀតចែកដីអតីតយុទ្ធជនអតីតតម្បែធ្វើគ្រូសាទេអីផ្សេងផ្សេងបាទអញ្ចឹងនៅថ្ងៃ22នេះខ្ញុំបានថែមគោលយោបាយពុទ្ធិទៀតគឺកម្មវិធីដីសម្បត្តិដែលយើងមានពីមុនតែយើងនឹងបង្កើនល្បឿនយើងហៅថាកម្មវិធីផ្ដល់ដីការពៀប្រៃដើម្បីរួមគ្នាអភិវឌ្ឍចិត្តភាពកម្មវិធីនេះមិនតម្ដៅតែតំបន់ព្រំដែននោះទេគឺយើងនឹងធ្វើនៅតាមតំបន់មួយចំនួននៅទូទាំងប្រទេសប៉ុន្តែក្នុងនោះខេត្តជាប់ព្រំដែននេះក៏ជាខេត្តអាទិភាពមួយដែរតើកម្មវិធីនេះយ៉ាងម៉េចសង្ខេបខ្លីប្រជាពលរដ្ឋដែលអត់ដីពិតប្រកបយើងនឹងផ្ដល់សិទ្ធជូនគាត់ឱកាសជូនគាត់បានទទួលដីនៅក្នុងតំបន់ដែលយើងអភិវឌ្ឍនេះតាមកម្មវិធីសម្បទានដីនេះគាត់នឹងទៅយើងនឹងជួយគាត់នៅក្នុងការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធអភិវឌ្ឍភូមិនៅទីនោះហើយឆ្លើយសុំគាត់មកវិញតមួយទេជួយការពារដីជួយការពារតំបន់ទាំងផងតែប៉ុណ្ណឹងទេបានន័យថាបែបបើសិនជាកន្លែងនឹងមានការកាប់ទន្ទ្រានព្រៃច្រើនឥឡូវយើងឧទ្យានរិយកម្លាំងយើងទៅការពារអត់បានវាច្រើនពេកវាធំពេក